សូមអ្នកដែលគាត់មានអាយុ18ឆ្នាំឡើងចាំទស្សនាដោយសារតែនេះគឺជារឿងខ្មោចពិតដែលបានកាត់ឡើងស្ទើរតែគ្រប់គ្នាទៅហើយអ្នកដែលគាត់បានជួលនៅផ្ទះល្វែងមួយហ្នឹងជាស្រួលស្ដាប់ទៅផ្ទះល្វែងនេះគឺស្ថិតនៅកណ្ដាលរាជធានីភ្នំពេញតែម្ដងទូទៅផ្ទះល្វែងដែលមានរហូតដល់2ជាន់បែបហ្នឹងស្ថិតនៅកណ្ដាលក្រុងភ្នំពេញអញ្ចឹងប្រកាសជាមានតម្លៃថ្លៃហ្នឹងមែនទេប៉ុន្តែផ្ទះល្វែងនេះគឺខ្ញុំប្រាប់តម្លៃហ្មងទៅគឺមានតម្លៃត្រឹមតែ120ដុល្លារតែប៉ុណ្ណោះអ្នកទាំងគ្នាស្ដាប់ទៅគឺថោកអត់អញ្ចឹងគឺមានបងស្រីម្នាក់ដែលគាត់សពថ្ងៃគឺជានិស្សិតនៅសាកលវិទ្យាល័យមួយដែលសូមអបបញ្ចេញឈ្មោះទេគឺគាត់បានជួលផ្ទះល្វែងរហូតដល់2ជាន់ហ្នឹងជួលទី1ដោយសារតែគាត់ហ្នឹងគឺជាអ្នកលក់អនឡាញគឺមានអីវ៉ាន់ស្តុកច្រើនអញ្ចឹងគាត់ត្រូវការផ្ទះណាដែលមានច្រើនបន្ទប់អញ្ចឹងទៅដើម្បីធ្វើការស្តុកអីវ៉ាន់ដើម្បីលក់អនឡាញអញ្ចឹងគាត់ឃើញផ្ទះហ្នឹងភ្លាមគាត់ chat សួរម្ចាស់ផ្ទះគឺផ្ទះហ្នឹងតម្លៃ120ដុល្លារអត់មានតែគេតន់ជួលទេគឺគាត់យកភ្លាមភ្លាមកក់មួយបងមួយដែលអត់មានការគិតច្រើនទេទៅចូលនៅក្នុងផ្ទះល្វែងហ្នឹងនៅក្នុងឆ្នាំ2023គឺគាត់បានរើទៅជាមួយនឹងបងប្រុសរបស់គាត់ប៉ុន្តែជាក់ស្ដែងនៅពេលដែលគាត់រស់នៅហ្នឹងគាត់នៅតែម្នាក់ឯងទេប៉ុន្តែបងប្រុសរបស់គាត់ហ្នឹងគឺបានជួយរើវ៉ាន់អីចឹងទៅពីគាត់ជាមួយនឹងបងប្រុសរបស់គាត់បានរើអាវ៉ាវ៉ាន់អនឡាញក៏ដូចជាសម្លៀកបំពាក់ផ្សេងផ្សេងគ្រឿងផ្ទះបាយចូលទៅក្នុងផ្ទះល្វែងហ្នឹងហើយបងប្រុសរបស់គាត់ក៏បានត្រឡប់ទៅផ្ទះវិញដោយសារតែគេមានប្រពន្ធកូនគេហើយបងស្រីហ្នឹងគឺគាត់ស្នាក់នៅក្នុងយប់នោះថ្ងៃទី1ម្នាក់ឯងតែម្ដងអ្នកទាំងគ្នាគឺយើងហត់មែនតែនរៀបអវ៉ាន់តាំងពីព្រឹកដល់ល្ងាចអញ្ចឹងនៅពេលដែលយើងញ៉ាំបាយញ៉ាំអីហើយប្រកាសជាធ្វើដំណើរទៅកាន់បន្ទប់ទឹកអីអញ្ចឹងខ្ញុំសូមបញ្ជាក់ថាបន្ទប់ដែលគាត់គេងហ្នឹងគឺជាន់ទី1គ្រាន់តែចូលទៅក្នុងផ្ទះឡើងចដើទៅគឺដល់បន្ទប់គាត់តែម្ដងអញ្ចឹងនៅពេលដែលគាត់ចូលបន្ទប់ភ្លាមគាត់ចូលបន្ទប់ទឹករបស់គាត់អ្នកទាំងគ្នាដើម្បីធ្វើការដោះធ្មេញលុបមុខដើម្បីសម្រាកអញ្ចឹងទៅប៉ុន្តែអ្វីដែលធ្វើឲ្យគាត់ចាប់ផ្ដើមមានអារម្មណ៍ថាព្រឺសម្បល់ខ្លាំងមែនតែនគឺនៅពេលដែលគាត់កំពុងតែឈរនៅមុខកញ្ចក់បន្ទប់ទឹកហ្នឹងគឺគាត់មានអារម្មណ៍ថាមានសមោខ្មៅឈរពីក្រោយគាត់ទាំងដែលគាត់កំពុងតែឈរដោះធ្មេញណាគឺមានសមោខ្មៅឈរពីក្រោយអញ្ចឹងបងស្រីហ្នឹងគាត់ក៏បានងាកទៅមើលខ្វាក់អត់មានឃើញអ្វីទេអញ្ចឹងតើសមោនោះគឺជាសមោអ្វីអញ្ចឹងគាត់ក៏បន្តការដោះធ្មេញរបស់គាត់ដោះឡើងស្អាតហើយក៏ធ្វើការលុបមុខអញ្ចឹងទៅស្រាប់តែលុបមុខហើយអ្នកទាំងគ្នាជូតមុខឲ្យស្ងួតហ្នឹងដើម្បីធ្វើការបិទម៉ាស់បិទអីអញ្ចឹងណាឃើញសមោខ្មៅហ្នឹងគឺឈរក្រោយខ្នងម្ដងទៀតងាកទៅគឺអត់មានឃើញអីទេអ្នកទាំងគ្នាអញ្ចឹងធ្វើឲ្យគាត់មានអារម្មណ៍ថារៀងព្រឺសបល់មកនៅថ្ងៃទី1ហើយជួបហេតុការណ៍បែបហ្នឹងដល់ពេលព្រឹកឡើងគាត់មានអារម្មណ៍ថាគាត់អត់ទាន់បានសែនផ្ទះហ្នឹងទេអញ្ចឹងគាត់ក៏បានទៅផ្សារដើម្បីទិញនៅក្រូចក៏ដូចជាចេកនិងគ្រឿងផ្លែឈើផ្សេងផ្សេងឲ្យគ្រប់7មុខដើម្បីសែនអញ្ចឹងទៅដោយសារតែគាត់គឺជាអ្នករកស៊ីអនឡាញដូចគ្នាអញ្ចឹងចង់ឲ្យផ្ទះហ្នឹងគឺយត់យោងនៅការលក់អនឡាញរបស់គាត់អញ្ចឹងទៅអញ្ចឹងគាត់បានរៀបចំសែននៅវេលាខ្ទង់ម៉ោង9កន្លះព្រឹកគាត់សែនគាត់អុជធូបសុំគេដើម្បីមកនៅកន្លែងហ្នឹងសុំសេចក្តីសុខឲ្យរកស៊ីមានបានអីចឹងទៅប៉ុន្តែនៅពេលដែលគាត់កំពុងតែអុជធូបហ្នឹងអ្នកទាំងគ្នាគាត់មានអារម្មណ៍ថាមានអាគេកំពុងតែនៅក្នុងបន្ទប់ទឹកគឺឮសំឡេងព្រីព្រុសព្រីព្រុសហើយឮសំឡេងចាក់ទឹកឈូឈូឈូគាត់គឺអត់ចាំយូរទេគាត់ឡើងទៅមើលហ្មងដោយសារតែគាត់គិតថាប្រហែលជាមានចោរចូលផ្ទះគាត់អីគឺខ្ញុំនិយាយខ្ញុំព្រឺស្វល់មែនតើនៅពេលដែលខ្ញុំបានមើល chat គាត់ហ្នឹងគាត់បានប្រាប់ខ្ញុំថានៅពេលដែលគាត់ឡើងទៅដល់បន្ទប់គាត់គេងហ្នឹងគាត់ចូលទៅក្នុងបន្ទប់ទឹកគឺគាត់បានឃើញបានឃើញអីអ្នកទាំងនេះដឹងអត់គឺបានឃើញមានឈាមនៅកញ្ចក់បន្ទប់ទឹកគាត់តែម្ដងឈាមណាអ្នកទាំងគ្នាគឺឈាមរបៀបថាឈាមហូរមកពីក្នុងកញ្ចក់ហ្មងអញ្ចឹងគាត់ភ័យមែនតើគាត់ទេទៅបងប្រុសគាត់ហើយទេទៅកាន់ម្ចាស់ផ្ទះដូចគ្នាអញ្ចឹងបងប្រុសក៏បានមកម្ចាស់ផ្ទះក៏បានមកនៅពេលដែលម្ចាស់ផ្ទះនិងបងប្រុសគាត់បានមកគឺមិនឃើញអ្វីទាំងអស់អញ្ចឹងមុនហ្នឹងតើឈាមចេញពីកញ្ចក់បន្ទប់ទឹកហ្នឹងគឺជាឈាមអ្វីឬក៏គាត់ស្វាងភ្នែកវាមិនដែរណាគេស្វាងភ្នែកឃើញឈាមសសហ្នឹងអ្នកនរគ្នាគាត់តែទេហៅបងប្រុសឲ្យម្ចាស់ផ្ទះមកលេអត់ឃើញឈាមហ្នឹងអញ្ចឹងគាត់មានអារម្មណ៍ថាផ្ទះហ្នឹងគឺអត់ស្រួលទេខំប្រឹងសែនហើយប៉ុន្តែនៅតែមានហេតុការណ៍ចម្លែកបែបហ្នឹងដែលគាត់គឺជាអ្នកដែលជួលផ្ទះហ្នឹងគឺគាត់អត់សុខចិត្តទេគាត់ថាគាត់អត់មានស្វាងភ្នែកអីទេគាត់ឃើញឈាមហើយយប់មិញមានអារម្មណ៍ថាអត់សូវស្រួលទៀតអញ្ចឹងគាត់សម្រេចចិត្តថាសុំម្ចាស់ផ្ទះគឺរើចេញហ្មងប៉ុន្តែម្ចាស់ផ្ទះហ្នឹងគឺបាននិយាយថាបើសិនជាក្មួយរើចេញអៀតឲ្យលុយកក់វិញឯងដោយសារយើងធ្វើកិច្ចសន្យាហើយឯងបងស្រីហ្នឹងគឺអត់ស្ដាយទេគាត់ថាឥឡូវលុយកក់120ហ្នឹងអ៊ីយកចោះ អឺខ្ញុំអត់ត្រូវការទេព្រោះខ្ញុំអត់អាចនៅផ្ទះនឹងបានទេខ្ញុំតបតរើបាននៅមួយថ្ងៃកន្លះផឹកនិយាយទៅកន្លះផឹកហ្មងណាគឺឃើញហេតុការណ៍បែបហ្នឹងអញ្ចឹងគាត់គឺរើចាញ់ហ្មងអ្នកទាំងគ្នាប៉ុន្តែធម្មតាអវ៉ាន់យើងទៅតែរៀបហើយយើងហត់ហើយអ្នកទាំងគ្នាអញ្ចឹងយើងរបៀបថាទុកអវ៉ាវ៉ាន់ខ្លះនៅផ្ទះហ្នឹងហើយយើងទៅនៅផ្ទះបងប្រុសសិនអញ្ចឹងណាដើម្បីរកផ្ទះផ្សេងដើម្បីធ្វើការស្នាក់នៅពេល2ថ្ងៃក្រោយមកគាត់ក៏បានរើវ៉ាវ៉ាន់ហ្នឹងទៅនៅផ្ទះថ្មីហើយផ្ទះចាស់ហ្នឹងគឺគាត់បានផ្លិចសម្ភារៈមួយចំនួនគាត់ត្រឡប់មកយកវិញអ្នកទាំងគ្នាមុននឹងបកគលសោឲ្យម្ចាស់ផ្ទះគឺគាត់ជួបហេតុការណ៍ម្ដងទៀតអ្នកទាំងគ្នាពេលដែលគាត់រើវ៉ាន់ហ្នឹងគាត់បានចូលបន្ទប់ទឹកប៉ុន្តែសារហ្នឹងគឺអត់ចូលបន្ទប់ទឹកកន្លែងគាត់គេងហ្នឹងហើយចូលបន្ទប់ទឹកក្រោមឯងប៉ុន្តែគាត់មានអារម្មណ៍ថាពងបាត់ជើងតូចនេះស្រាប់តែលឺសំឡេងមនុស្សស្រីសែកថាចេញពីនឹងទៅផ្ទះហ្នឹងគឺបោះខ្ញុំទេកុំមកញ៉ៃញ៉ៃទៀតអ្នកទាំងគ្នាលឺបែបហ្នឹងបងស្រីម្នាក់ហ្នឹងគាត់ពិតជាអត់ស្ដាយក្រោយមែនក្នុងការចាក់ចេញពីផ្ទះល្វែងនៅកណ្ដាលទីក្រុងភ្នំពេញតែមានតម្លៃសមរម្យនឹងពិតមែនអញ្ចឹងគាត់ចេញទៅគាត់ចេញទៅគាត់ដឹងថាផ្ទះហ្នឹងគឺមានខ្មោចមែនតើហើយហើយបងប្រុសគាត់ហ្នឹងគឺបាននៅក្រោមហ្នឹងចាំគាត់ចេញពីបន្ទប់ទឹកហើយពួកគាត់ចាក់ចេញពីផ្ទះហ្នឹងទៅ។